សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំមានជាវីដេអូចង់មកចែកម្លែកពីរបៀបធ្វើដំឡូងស្វាយទឹកដោះគោតែមេអំបៅអញ្ចឹងណាសម្រាប់របៀបធ្វើបងប្អូនអាចមើលនៅក្នុងវីដេអូនេះបានមុនដំបូងគឺខ្ញុំប្រើជាមួយនឹងម្សៅដោះគោមួយស្លាបព្រាខ្មៅជាមួយនឹងទឹកក្តៅ40 ml ណាបងប្អូនហើយយើងកូរល្បាយនេះចូលគ្នាឲ្យសព្វមកបន្ទាប់មកគឺខ្ញុំដាក់ទឹកដោះគោខាប់ចំនួន45 ml បងប្អូនចង់ផ្អែមដិតខ្លាំងអាចដាក់50ទៅឬក៏6ដល់6ក៏បានដែរសម្រាប់ទឹកដោះគោស្រស់វិញគឺខ្ញុំប្រើ50មីលីលីត្រហើយនឹងទឹកដោះគោ Carnation គឺខ្ញុំដាក់30មីលីលីត្រណាបងអូនបន្ទាប់ពីខ្ញុំដាក់ទឹកដោះគោហើយអស់ចឹងគឺខ្ញុំកូរល្បាយទាំងអស់ហ្នឹងចូលគ្នាឲ្យសព្វសិនបន្ទាប់មកខ្ញុំទុកវាមួយឡែកសិនហើយខ្ញុំយកដំឡូងស្វាយដែលខ្ញុំបានកូរហើយហ្នឹងយកមកបៀកជុំវិញកែវវាអញ្ចឹងណាបងអូនយើងដាក់មកសំល្មមមកបងអូនកុំច្រើនពេកហើយកុំតិចពេកដែរណាសម្រាប់របៀបធ្វើដំឡូងស្វាយបងអូនអាចអាចអឺដោយសារតែខ្ញុំអត់ទាន់បានធ្វើជាវីដេអូចែកម្លែកទេតែនៅក្នុង YouTube មានបងប្អូនដទៃទៀតក៏បានធ្វើរួចហើយអញ្ចឹងបងអូនអាចមើលបានរបៀបធ្វើដំឡូងស្វាយបន្ទាប់មកពីខ្ញុំបៀកហើយអញ្ចឹងគឺខ្ញុំយកទឹកកកដាក់ឲ្យពេញកែវអញ្ចឹងមកណាហើយខ្ញុំចាក់ទឹកដោះគោដែលខ្ញុំលាយមុនហ្នឹងមកបន្ទាប់មកគឺខ្ញុំដាក់តែមេអំបៅ60មីលីលីត្រជាចុងក្រោយចាបងអូនសម្រាប់របៀបធ្វើតែមេអំបៅដំឡូងស្វាយទឹកដោះគោនេះមានតែប៉ុណ្្នឹងទេសម្រាប់ការចែកម្លែកអរគុណបាយបាយបងអូន។